ឯឧត្តមរដ្ឋមន្ត្រីមបុនហេងចូលពិនិត្យទីតាំងមន្ទីរពេទ្យព្រះអង្គឌួងរដ្ឋមន្ត្រីក្រសួងសុខាភិបាលឯឧត្តមសាស្ត្រាចារ្យមបុនហេងបានអញ្ជើញចូលពិនិត្យទីតាំងសង្គ្រោះបន្ទាន់សម្រាប់អ្នកជំងឺកូវីដ-19ដែលមានចំនួន50គ្រែនៅមន្ទីរពេទ្យព្រះអង្គឌួងនៅព្រឹកថ្ងៃទី21ខែឧសភាឆ្នាំ2026រដ្ឋមន្ត្រីមបុនហេងបានថ្លែងថាការបន្ថែមទីតាំងសង្គ្រោះបន្ទាន់សម្រាប់អ្នកជំងឺកូវីដ-19ដែលមានចំន